ចា៎អរទាំងស្រុងហើយចំពោះព្រះទីនាងរថយន្តដែលប្រើប្រាស់មកធ្វើការដឹកព្រះសពរបស់សម្តេចរាជបុត្រីព្រះរាមរថយន្តបុប្ផាទេវីគឺជារថយន្តមាសដេស BM 130នោះឡើយហើយប្អូនចាំឲ្យពីពរមីនមួយចំនួននៃរថយន្តមួយនេះដែលជាក់ស្ដែងមើលទៅអំពីរូបភាពនៃរថយន្តពណ៌សមួយគ្រឿងដែលមានឡាយពណ៌លឿងនៅផ្នែកខាងក្រោមនោះបានបញ្ជាក់ឲ្យដឹងថាវាជាប្រភេទរថយន្តចា៎មាសដេស